តក៏សូមអានជូននៅសមាជិកគូប្រកួតវិលជុំសន្សំពិន្ទុដើម្បីដណ្ដើមខ្សែក្រវ៉ាត់គូបូតារដូវកាលថ្មីគូចុងក្រោយដូចតទៅបង្គុលក្រហមគេស្លៀកខោពណ៌ក្រហមឆ្នោតសវ័យ22ឆ្នាំកម្ពស់ 1.65 ទម្ងន់ 54 គីឡូក្រាមទីលំនៅបច្ចុប្បន្នភូមិ23សង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញបាត់ពិសោធន៍លើសង្វៀនសម្រាប់បង្គុលក្រហមដែលឆ្លងកាត់គឺ55ដង39ដងឈ្នះ15ដងចាញ់2ដងស្មើនិងធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់លើសង្វៀនបាន8ដងប្រកួតចុងក្រោយរបស់គេជួបនឹងកីឡាករថៃកែវរៀនផងពេជ្រចិន្តាចាញ់ដោយពិន្ទុថ្វាយបង្គំគ្រូរបៀបប្រលាក់ពតសីមាគ្រូបង្វឹកលោកឡុងសារវ័នមកពីក្លឹបសារវ័នកីឡាអរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍នឹងផ្ទះដៃកោរពងជូនដល់កីឡាកររបស់ព្រះរាជាណាចក្រកម្ពុជាផាន់ផាត់យូនរៀមមង្គលគៀវគិសៀកខោបឆ្នោតសកម្ពស់ 1.65 ទម្ងន់ 54 គីឡូក្រាមដូចគ្នាមានសុខកំណត់នៅសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យឡាវបាត់វិសានៅលើសង្វៀនសម្រាប់បង្គុលគៀវ72ដង52ឈ្នះ17ចាញ់3ស្មើនិងធ្លាប់ផ្ដួលគូប្រកួតឲ្យសម្រាប់5ដងនៅលើសង្វៀនប្រកួតចុងក្រោយជួបនឹងកីឡាករកម្ពុជាច័ន្ទសាន់ឈ្នះដោយពិន្ទុថ្វាយបង្គំគ្រូរបៀបពលៈពតសីមាគ្រូបង្វឹកលោកក្លាមឿងភេទមកពីក្លឹបស៊ីតថាប់អាខាតអរលោកលោកស្រីអ្នកកញ្ញាសូមស្វាគមន៍នឹងផ្ទះដៃជូនដល់កីឡាករដែលមកពីប្រទេសឡាវសែងសូរ្យៈស៊ីតថាប់អាខាតបាទទស្សនិកជនជាទីមេត្រីសម្រាប់ការប្រកួតគូចុងក្រោយនេះគូអន្តរជាតិហើយក៏ការប្រកួតខ្សែក្រវ៉ាត់បាទជុំចុងក្រោយដែររវាងផាន់ផាត់យុទ្ធជាមួយនឹងសែងសូរិយៈឡាវនេះបាទគឺបាទសូមជម្រាបជូនបន្ទូបន្តិចបាទសម្រាប់កម្ពុជាផាន់ផាត់យុទ្ធបាទ4ប្រកួតកន្លងទៅគឺឈ្នះ3ចាញ់1មាន10ពិន្ទុនៅក្នុងដៃហើយសម្រាប់ខ្សែសូរិយៈនឹងគឺថា4ប្រកួតគឺឈ្នះទាំង4ប្រកួតមាន12ពិន្ទុនៅក្នុងដៃបាទសិតតែកីឡាករដែលមានការបើសម្រាប់កីឡាករឡាវនឹងមានកៃគុតកជនបាទកពុះកពោប៉ិនជ្រាអាយុបាទអាយុផាន់បាត់យុទ្ធ22សែងសូរិយៈទៅ21បាទចូលម្ដងកៅឆាយបោកផាន់បាត់យុទ្ធ1បាទសូមជម្រាបជូនបន្ទូម្ដងទៀតឲ្យក្បោះក្បាយតែម្ដងកម្ពុជាផាន់ផាត់យុទ្ធបួនប្រកួតឈ្នះ3ចាញ់1ជុំទី1ជុំទី1ឈ្នះឡាវវ៉ាងិនជុំទី2ឈ្នះផ្លែងធីបថៃជុំទី3ឈ្នះអនន្តស័កបាល់ដោយបន្ទូជុំទី4ចាញ់កែរៀនផងជាងគេមាន10បន្ទូនៅក្នុងដៃសម្រាប់ផាន់ពុទ្ធយុទ្ធ4ប្រកួតជុំទី5កំពុងជួបគ្នានេះឯងហើយសម្រាប់កីឡាករឡាវសែងសូរិយៈ4ប្រកួតឈ្នះតែ4ប្រកួតជុំទី1គឺឈ្នះរិទ្ធអាទិត្យជុំទី2គឺឈ្នះខេមច័ន្ទជុំទី3គឺឈ្នះប៊ុនសុធាជុំទី4គឺឈ្នះច័ន្ទសាន់បាទពេញតែម្ដង12ពិន្ទុបាទចឹងល្អណាស់សម្រាប់កីឡាករឡាវដូចទៅបីចាញ់មកប្រកួតនេះទៀតក៏ដឹងតែឡើងដែរបាទព្រោះអត់ទាន់ចាញ់មកយើមើលប៉ះផាន់ប្រយុទ្ធបាទផាន់ប្រយុទ្ធល្អដែរមិនលុំផងបាទចឹងអ្នក10ពិន្ទុជួបជាមួយអ្នក12ពិន្ទុចូលវាយឆ្វេងបាទឆ្វេងស្ដាំឲ្យទាត់ក្រោមមកផាន់បាត់យុទ្ធល្អណាស់កែងស្ដាំល្អណាស់ប្របេះបាទប្របេះចមោះហ្នឹងគឺរបស់សែងសូរិយៈកែងទៅកែងមកទាត់របស់សូរិយៈកដៅលឹកជឿទឹកទី1អើយដូចជាមានស្នាមបែកហេផាត់យុទ្ធបែកទៅហើយផាត់យុទ្ធបែកហើយបាទបែកទឹកទី1ខ្ញុំសង្ស័យកែងវែងមិញហ្នឹងហើយដែលធ្វើឲ្យផាន់ផាត់យុទ្ធបែកចិញ្ចើមឆ្វេងក្រោមភ្នែកបាទផ្ពាល់ឆ្វេងមិនមែនចិញ្ចើមទេផ្ពាល់បាទបែកហ្នឹងក៏មិនធម្មតាដែរដោយសារអញ្ញាកដាចាប់ឲ្យផ្អាកការប្រកួតប្រកួតបន្តកម្មវិធីកាន់តែក្តៅ
គុកហើយពីព្រោះផាន់បាត់យុទ្ធបានបែកនៅក្នុងទឹកទី1ពាក់កណ្ដាលទីឥឡូវនេះកំពុងតែសង្គ្រប់ទៅសែងសូរិយាហើយសូរិយាក៏សង្គ្រប់ដូចគ្នាទោះបីដឹងខ្លួនថាបន្ទុកមិនដែលចាញ់បួនប្រកួតជ្រះទាំងអស់បាទមិនខ្វល់ទេសំខាន់គឺថាផ្ដួលដៃគូឲ្យសន្លប់សិនបាត់យោនេះកំពុងតែគ្រឹតបាទគ្រឹតកីឡាករឡាវនេះខ្លាំងណាស់តែធ្វើឲ្យខ្លួនបែកនៅក្នុងទឹកទី1មិនបានបាន1នាទីផងបាទហើយយ៉ាងណាក៏មិនទាន់ដឹងដែរ5ទឹកទស្សនិកជនទើបតែមកទឹកទេបាទវាយស្ដាំរបស់សែងសូរិយាអត់យុទ្ធបិទគុំហើយតែស្នាមឈាមនៅតែបន្តហូរធ្លាក់មកម៉ាត់ស្ដាំម៉ាត់កែងស្ដាំរបស់ផាត់យុទ្ធជុំគុំស្ដាំសូរិយាចាប់ទឹកទី1ចាប់ទឹកទី1វ៉ាវលីរីជានីហើយបាទតាចូលទៀតមួយជើងរបស់សូរិយាគូកាយរបស់ផាត់យុទ្ធបាទអញ្ញាក្រោលលើស៊ីដាតមិនចេះបាទវាយក្បែរខ្នងអបាបែរខ្នងទេបាទមិនល្អសោះតែម្ដងរឿងបែរខ្នងនេះបាទជាបាបហើយចប់ទៅត្រូវបាទគូប្រកួតវល់ជុំសន្សំពិន្ទុរវាងកម្ពុជាជាមួយនឹងឡាវទឹកទី3រ៉ោនស្រីទឹកទី3រ៉ោនស្រីចាំមើលផាន់ផាត់យុទ្ធគេអាចធ្វើឲ្យសែងសូរិយៈមានស្នាមរបួសដូចគេដែរឬទេតែលើនេះស្នាមរបួសរបស់ផាន់បាត់យុទ្ធកាន់តែធំទៅធំទៅប៉ុន្តែអត់ទេបាទនៅតែតស៊ូជានិច្ចតែកីឡាករឡាវនេះមិនធម្មតាទេទស្សនិកជនបាទឈ្នះទាំងពុនយុធាទៀតបាទអញ្ចឹងមិនមែនលុំលុំទេបាទខ្លាំងណាស់បាទគេឈ្នះពុនយុធាគេឈ្នះខេមច័ន្ទគេឈ្នះអស់ហើយបាទឈ្នះជើងខ្លាំងអស់ហើយនៅតែផាន់បាត់យុទ្ធនេះទេមិនទាន់ដឹងថាឈ្នះចាញ់បាទយ៉ាមើលមើលបាទការប្រកួតនៅតែបន្តទៀតព្រោះទឹមទឹកទី3ទេនៅ2ទឹកទៀតហ៎បាទហើយក៏ចុះមកជីឆ្រៃដល់សេនាជនមកអាទិត្យក្រោយនេះមិនមែនឡាវចត្រាជួបកម្លៃភេទទេជួបនឹងគុំភេទវសុងើនទេបាទទស្សនិកជនបាទជាស្រ័យផងឡាវចត្រាគេជួបជាមួយនឹងកម្លៃភេទមិនមែនទេជាស្រ័យគឺបាទគុំភេទទេប៉ុន្តែឡាវអែមលេងលីបាទអែមលេងលីមកគេជួបកម្លាំងភេទពិតប្រាកដនៅថ្ងៃអាទិត្យបាទសប្តាហ៍ក្រោយសប្តាហ៍ក្រោយនៅសង្វៀនស្ទឹងមន្ជ័យអែមលេងលីជួបកម្លាំងភេទហើយច័ន្ទមុនលៀបជួបនឹងបាទអ៊ីមកំណយបាទឡាករថៃដូចគ្នានៅសង្វៀនស្ទឹងមន្ជ័យនេះបាទឥឡូវឡាយជម្រាបជូនសប្តាហ៍ក្រោយលើទស្សនាការប្រកួតជក់ចិត្តនេះវិញបាទសម្រុកទៅសម្រុកមកតែសំខាន់ខាងឡាវមិនទាន់មានស្នាមទេកែងស្ដាំល្អណាស់ផាត់យុទ្ធកាច់ផ្ដួលពីសៃសូរិយាប្រកួតបន្តទៀតលោកឆ្វេងវាយស្ដាំល្អមែនទែនអាបញ្ញាជូនអាប៉ូនផងដែរបាទករណាបាទករណាអ្នកលេងសៃស្លាប៉តលេនេះអាកំពុងមើលតាមតានដៃចោលទេណាករណាហៅកាណានេះឯងបាត់ដៃស្ដាំផាត់យុទ្ធតទៀតឆ្វេងបាត់យុទ្ធស្នាមបែកកាន់តែធំទៅធំទៅហើយហើយក៏កាន់តែជក់ចិត្តពីទស្សនិកជនកំពុងទស្សនាដែរបាត់ដៃស្ដាំទាត់ក្រោមទាត់ឆ្វេងសង2សូរិយាសូរិយាតាមទាត់ឆ្វេងតាមឲ្យតាមសម្រុកបាត់យុទ្ធបាបចំក្ដួបាត់យុទ្ធទឹកទី3ដល់ហ្មងចាប់តោងសង្វៀនមកអត់ល្អទេបាទកុំតោងសង្វៀនអាប្រកួតបន្តទៀតបាទកឡកកឡាកឡានេះល្អណាស់បាទយើងគួរតែប្រយ័ត្នមែនទែនមាត់យុទ្ធប្រយ័ត្នដល់បែកមកកន្លែងទៀតនឹងចោះបណ្ដោយរះស្ដាំមាត់យុទ្ធតាមកែងឆ្វេងបាត់មួយអូយបាទកែងហើយគឺបែកទៅក្រោយតែម្ដងបាទកុំបែកក្រោយបាទអាញាក្ដារដល់កបែកបែកក្នុងហក់ពូកែងជូនម៉ែអូយបាទល្អមែនទែនអូយចាប់ទឹកទី3 Round 4បាទទឹកទី4បន្តសម្រាប់ការប្រកួតផាត់យុទ្ធបាទមកកោក្រហមកម្ពុជាសែងសូរិយាអ្នកបដាឡាវមួយជើងសូរិយាមួយជើងសូរិយាផាត់យុទ្ធដាក់កណ្ដាប់ដៃអូយអូយអូយចំតាណាខ្វេះភ្នែកកសអូយកាហាយម្លេះបាទចំភ្នែកសង្ស័យព្រាបដៃចាក់ភ្នែកមួយទៅ5បាទ
6 នេះគេហៅថាប្រយ័ត្នពលប្រយ័ត្នកាយ8មករៀបដៃកវេះចំគ្នា9 10 អូមើលឡើងឃើញបណ្ដោយអានេះគ្រោះថ្នាក់ធ្ងន់ហើយចំតាណាម្ដងក៏កម្មវិធីចំភ្នែកចំភ្នែកបាទបាទចំភ្នែកស្លាប់ឈរមិនមែនចំស្នាមចាស់ទេចំភ្នែកគឺស្លាប់ឈរដោយលោកផាណារាថាហ្មងឈរបាទអូយបាទសោះបាទសំបីដល់របួសកាន់តែធំបាទប្រយើងនិយាយភាសាឲ្យស្រួលស្ដាប់ភាសាស្ទាវណាគេកំពុងវាយឡើងប្រយាយចឹងមិនស្ទាវអូនលោកផាណារាដឹងថានិយាយចឹងមិនស្ទាវយល់ទេប្រហែលជាម៉ែផ្ដៅយោអូអត់ស្ទៀរទេបាទចប់បាត់ទៅហើយចប់បាត់ហើយបាទនិយាយទៅសៃសូរិយានេះស៊ីរៀបបាទ5នាទីខ្ទេច5ប្រកួតប្រណិមប្រកួតចុងក្រោយមួយទៀតណាបាទរះសៃសូរិយានឹងក៏មិនទាន់ហ៊ានថាវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់បាទឬក៏ម្ចាស់ផ្ដាច់ព្រាត់អត់ទាន់ដឹងទេបាទដឹងទេបាទសូរិយាចាប់ផ្នែកឈាមទៀតលោកផារ៉ាបាទចាប់ផ្នែកឈាមទៀតមិនធម្មតាទេបាទបង្កើនធៀវកីឡាករសែងសូរិយាសិទ្ធថកកាក